ដំណើរកាត់ព្រៃព្រឹក្សាចរញាត្រាពីភ្នំខេចអត់ហ៊ានឡាយទេឡាយឡើយហ្នឹងអាផោះដឹងហ្នឹងបាច់តែប៉ុណ្ណឹងទូពិតញោមញោមដុកដាំហ្នឹងទៀតពេលលេខ5